សូមអនុញ្ញាតក្រុមនឹងជម្រាបសួរបងប្អូនដែលចូលជិតនៅប្រដាល់គុណខ្មែរឆ្លើយតបទៅកាន់សំណុំពរប្រិយមិត្តដែលតែងតែទទូចសួរខ្ញុំបាទតើសែនរ៉ាដេតប្រគួតថ្ងៃណាប្រគួតជាមួយអ្នកណាម៉ោងប្រមាណបាទអញ្ចឹងខ្ញុំបាទទទួលបានព័ត៌មានតក្កតនឹងសែនរ៉ាដេតរួចហើយអញ្ចឹងព័ត៌មានដែលខ្ញុំចែកចាយជូនបងប្អូននេះគឺតាមរយៈតារាងដែលគេបានផ្ដល់មកឲ្យខ្ញុំបាទអញ្ចឹងបើសិនជាមានការប្រែប្រួលរយយារាក៏សូមខន្តីអភ័យទោស ប៉ុន្តែជាទូទៅតារាងដែលខ្ញុំវិភាគឬតារាងដែលគេផ្ញើមកឲ្យខ្ញុំគឺมัน توان មានគេហៅថាខុសប្រកបដីមួយទេអញ្ចឹងខ្ញុំបាទឃើញឈ្មោះ Sanadate ហើយអញ្ចឹងខ្ញុំបាទក៏ចែកជូនជាព័ត៌មានទៅកាន់បងប្អូនតែមុននឹងកាន់ចូលទៅដល់ Sanadate ខ្ញុំបាទសូមនិយាយរឿងពទូបន្តិចបាទមានពទូមានធនចន្តៈបាទហើយមានបୈគភិបដែលត្រូវប្រកួតគូជលវែកខ្វែងទឹកប្រាក់បាទយ៉ាងច្រើនស្ថិរស្ថិដ្ឋ បាទអញ្ចឹងរឿងសុភ័ណ្ឌថ្ងៃហ្នឹងគាត់ហັດពេញបាទខ្ញុំសូមនិយាយរឿងសុភ័ណ្ឌតិចដោយសារមួយរយៈហ្នឹងនិយាយតវងមួយឆៃបាទថ្ងៃហ្នឹងចាញ់វីដេអូវងមួយឆៃមួយហើយរឿងសុភ័ណ្ឌគាត់មានបាននិយាយសោះរឿងសុភ័ណ្ឌគាត់និយាយហើយគាត់ថានឹងដឹងគ្នាគាត់និយាយខ្លីបាទនឹងដឹងគ្នាអញ្ចឹងសង្ឃឹមថារឿងសុភ័ណ្ឌនឹងធ្វើឲ្យកក្រើកបាទទោះបី២ប្រគួតមុនធ្វើឲ្យប្រជាប្រិយភាពរបស់រឿងសុភ័ណ្ឌធ្លាក់ដល់បាតប៉ុន្តែបើមកប្រគួតនេះរឿងសុភ័ណ្ឌចាញ់ក្ដោយឈ្នះក្ដោយ ស្មើកដោយប៉ុន្តែវាយអស់ពីសមត្ថភាពនោះពជាប្រយោជន៍របស់រឿងសុភ័ណ្ឌនឹងឡើងមកវិញហើយបើរឿងសុភ័ណ្ឌហັດឲ្យដល់វិញវិងវិឆ័យពិបាកស៊ីរឿងសុភ័ណ្ឌខ្ញុំនិយាយមែនគឺពិបាកស៊ីហ្មងມັນងាយស៊ីរឿងសុភ័ណ្ឌបែបផ្ដាស់ទេបងបងអញ្ចឹងរឿងសុភ័ណ្ឌក៏បានប៉ះបញ្ហាចិត្តហើយគាត់ថាដឹងគ្នាហើយសព្ទាហ្នឹងបាទអញ្ចឹងយើងកុំភ្លេចតាមដានអាមួយជិះគូតំដាំងប្រាក់លៀនទៀតអញ្ចឹងមិនអាចលុំលុំបានទេហើយវិងវិឆ័យ มันแม่นជាប្រមាណទេប្រហែលថាມັນមិនមែនជាឧបសគ្គសម្រាប់ហ្វេនប្រមាណទេសំខាន់គឺរឿងសុភ័ណមុខសញ្ញាគឺគេចាំបាញ់រឿងសុភ័ណតែម្ដងហើយសន្មតថាថ្ងៃប្រកួតបាទហាមតោងរិញហាមបែកូនបែខ្នងបាទហាមជិះពងបាទបើបទ័តចំពងមិនងធ្វើមិនទេបងប្អូនបើតែបើមិនជាមិនគេហៅថាធ្វើមិនចង់ឲ្យរឿងសុភ័ណពីមុនត្រឡប់មកវិញគឺវាយហ៊ានតតុលនឹងសគូសត្រូវបាទកុំខ្លាចពេកព្រោះតែខ្ញុំគិតថារឿងសុភ័ណប្រហែលជា នឹងធ្វើឲ្យកក្រើកសង្វៀនតែម្ដងលើកនេះបាទហើយឃើញសាច់ដូចហាត់រៀងស្រកបាទកាលពីសប្ដាហ៍មុនប៉ះដូចជាលងសុភីបាទឡើងដល់កហើយសាច់នឹងសុភ័ណ្ឌតែឃើញមកប៉ុស់នេះតែថលល្ងេចមិញប្រហុសល្ងេចមិញបាទឃើញថាសាច់មើលទៅគូសំសាច់គូសំសាទៀងវងណយដែរបាទវងណយក៏សាច់រៀងធ្លាក់ដែរហើយមួយទៀតបាទធនចន្តៈសម្រាប់ហ្វេនគាត់តែងទៅសួរបាត់ធនចន្តៈតាល្ងេចមិញខ្ញុំបាត់ទៅក្លឹបគសួងការពីជាតិផ្ដាល់ហើយបានជួបទាំងលន លនបញ្ញាត្រៀមប្រកួតនៅដើមខែ6ថ្ងៃទី7នៅ PNN បាទហើយជួបបណាគេខ្ញុំនឹងជម្រាបបងប្អូនតាមក្រោយប៉ុន្តែសូមនិយាយធនចន្តៈបាទខ្ញុំសុភิศធនចន្តៈមូលមូលហេតុគាត់បាត់មួយរយៈនេះទី1តើតើនៅគោវិទដែរទី2គឺគាត់មានកាតព្វកិច្ចចាំបាច់ដើម្បីគេហៅថាអឺមេគ្រូសាស្ត្របាទព្រោះធនចន្តៈគាត់បានធៀបការពីឆ្នាំមុនបាទហើយប្រហែលជាគាត់មានបុត្រមានអីហើយអញ្ចឹងជួបមើលប្រពន្ធមើលកូនថ្ងៃនេះធនចន្តៈចូលហាត់ហើយ និយាយទៅមិនថ្ងៃនឹងនេះគេជុល3ថ្ងៃហើយនេះគឺខ្ញុំបាទបាទទៅលេង start ហើយទៅរត់សម្បកគីឡូបន្តិចបាទដល់សាឡើងគីឡូដែរឥឡូវអញ្ចឹងសម្បកគីឡូរត់លេងជាមួយគាត់ហើយក៏បាននិយាយលេងជាមួយគាត់បាទសុកតុគាត់យ៉ាងម៉េចគឺគីឡូគាត់មកវិញគឺនៅតែអមបងប្អូនគីឡូ64នេះចន្តអាចអញ្ចឹងគាត់វាយ63កឡាមិនបបាក់ធ្វើគីឡូទេសូមសរសើរក ලා ករដែលបាត់មុខមួយចំនួនធំត្រឡប់មកវិញគីឡូនៅតែអមបាទចាក់ឆ្ងាយធនចន្តបាទមានក ලා ករណ่าទៀតដូចជា មួយចំនួនធំទៀតបាទគឺត្រឡប់មកវិញគឺគីឡូនៅអឹមអឹមទោះតាក ලා ករដែលអាសាវាយបាទក ලා ខ្លោះក ලා ករខ្លះអាសាវាយបាយយើងគីឡូឡើងវិញហ្នឹងមិនដឹងថាយ៉ាងម៉េចបាទមកពីអត់អីហូបឬយ៉ាងម៉េចបានឡើងគីឡូហ្នឹងព្រោះឃើញបងប្អូនខ្លះក ලා ករខ្លះថោះល្អុយអូយអត់មានអីហូបទេបាទជាក់ស្ដែងវងណ້ອຍវងណ້ອຍអូយពីច្រើនអត់មានអីហូបទេមីបាយកောက်តែក៏មើលគីឡូឡើងដល់កអបាទនេះយើងនិយាយតាមត្រង់បាទមិនខ្លាញ់ទេមិនខ្លាញ់គាត់ថាទេយើង តឡប់មកវិញសាច់នៅតែអែមដែរវិញសុភ័ក្រហើយសប្តាហ៍នេះវិញសុភ័ក្រនៅប្រកួតនៅម៉ាហ្វាយបាទហើយស្មាសភាពមានណានាខ្លះគឺខ្ញុំជម្រាបជូនបងប្អូនហើយម៉ាហ្វាយអញ្ចឹងធុនចន្តៈចាប់ផ្ដើមចូលសំលៀងអាវុធវិញហើយធុនចន្តៈបាទទោះបីជាគាត់ជាប្រភេទក ලා ករដែលមិនមានអាវុធគេហៅថាឲ្យមុតឲ្យអាមុតណាគាត់ថាកែងគាត់ដងកែងជង្គង់ដងជង្គង់ហីប៉ុន្តែគាត់ជាក ලා ករម្នាក់ដែលចិត្តបើនិយាយរឿងចិត្តគឺធុនចន្តៈចិត្តមែនទែនបាទហើយពីមុនគឺគាត់ល្អដៃដៃហើយនៅកែងចន្តៈគាត់សមប៉ុន្តែមុខសោះហើយបាទ គឺគាត់ជាប្រភេទក ලා ករបដោរហើយមិនសូវបកែបတ်ទេបាទអញ្ចឹងជាទូទៅច្រើនតាគ្រូធ្នាក់បាទច្រើនតាគ្រូធ្នាក់របស់ដីគូរបស់សាបដោរអញ្ចឹងបើប៉ះគេវិញជាងគេគេហៅថាគេលូកជ្រៅជាងគឺគ្រូធ្នាក់មែនតើចាក់ស្ដែងដោយការគាត់ប្រកួតជាមួយរារាយាបាទរិទ្ធអាយាបាទរិទ្ធអាយាគឺល្បីឈ្មោះណាស់កាលនោះបាទដូចជាជិត30ឆ្នាំបាទមកកាលខ្លាំង5-10មកកាល10បាទអញ្ចឹងຕະឡប់មករយៈជុងក្រោយនេះធនចន្តជោគជ័យមែនតើបាទធនចន្តឈ្នះទាំងខ្សែ បានទឹកប្រាក់6000ដុល្លារបាទខ្ញុំសួរគាត់គាត់ថាយកទៅទិញដីបានមួយកឡែងហើយនឹងជួយគាត់ថាសម្រួលដល់ជីវភាពគ្រួសារអញ្ចឹងបងប្អូនដែររ៉លធនចន្តាបាទអញ្ចឹងប្រហែលជាខែ6គាត់វាយហើយគាត់ហាត់២អាទិត្យបាទ២អាទិត្យអីគាត់បានវាយហើយអញ្ចឹងបងប្អូននឹងបានទស្សនានៅការប្រកួតរបស់ធនចន្តាបាទឥឡូវនេះជិតដល់សែនដេតហើយបើតែខ្ញុំសូមជម្រាបបន្តិចតាក់តងទៅនឹងការប្រកួតគូជលខ្ញុំជួយប្រម៉ូតបន្តិចបងប្អូនព្រោះ កម្មវិធីនេះល្អបាទហើយសមាជិកក៏ល្អដែរប៉ុន្តែហាក់បីដូចជាបងប្អូនមិនទាន់ដឹងមិនទាន់ជ្រាបកាលតែមិនទាន់ចាប់អារម្មណ៍ប៉ុន្តែល្អបងប្អូនយើងរកឃើញ4អ្នកបាទយើងរកឃើញ4អ្នកឡើងទៅវគ្គពាក់កណ្ដាលប្រដៃព្រាត់យើងមានអេណារតអ្នកខេត្តកំពង់ធំបាទវ៉ាន់វឿនបាត់ដំងសេកកំសានខេត្តសៀមរាបហើយនឹងមួយទៀតបឺតសង្ឃឹមបាទបឺតសង្ឃឹមអ្នកបឺតសង្ឃឹមដូចជាកំពង់ចាមបាទ អញ្ចឹងអ្នកទាំង4ខេតនេះឈ្នះដែលគូររៀបអស់ហើយឡើងមកជួបគ្នាដោយលែកការប្រកួតនេះយើងយកតែ2អ្នកទេដើម្បីទៅដល់ដើមលុយ5000ដុល្លារអញ្ចឹងយើងធ្វើការចាប់ឆ្នោត4អ្នកនេះគឺអត់ទាន់ចាប់ឆ្នោតទេដូចមាសវៃជាងបងប្អូនគឺត្រូវចាប់ឆ្នោតប៉ុន្តែខ្ញុំមិនដឹងថាគេចាប់ឆ្នោតនៅពេលណាទេប៉ុន្តែត្រូវតែចាប់ឆ្នោតសិនឲ្យ4អ្នកនឹងមកចាប់ឆ្នោតតើអ្នកណាប៉ះណាណាដើម្បីខ្វែងយក2អ្នកទៅដល់ដើមខ្សែក្រវាត់គោជលលុយ5000ដុល្លារបាទរជ្ជកាលទី1បាន អឺក ਲਾ គរមកពីខេត្តបន្ទាយមានជ័យបាទអឺបងប្អូនខិមនីម៉ាបាទប៉ុន្តែតាំងពីបានខ្សែក្បាត់មកដូចជា2ដប់ដងអីបាទឈ្នះម្ដងស្មើម្ដងចាញ់10ដងបាទគឺអត់មានហុងសុយបាទអញ្ចឹងសង្ឃឹមថាអ្នកទាំង4នេះបងប្អូនស្គាល់ហើយបាទវ៉ាន់វឿនកំពុងតាឡើងអេណារតអ្នកសាច់ហើយបាទអេណារតជាក ਲਾ គរកម្ពូលបុកហើយបើសង្ឃឹមជាក ਲਾ គរប្រភេទវាយក្បាច់ក ਲਾ គរផ្លែប៉ុន្តែគាត់អត់អន់ស៊ុះហើយនឹងអត់សូវធុន សេចក្ដីកំសាន្តធនល្អប៉ុន្តែអត់មានក្បាច់ដែលថាសមឡាប់គេគូនេះបើសិនជាមិនថាអេណារតមិនថាវង្វឿនមិនថាបឺតសង្ឃឹមបើសិនជាគាត់ប៉ះសេចក្ដីកំសាន្តគឺមានភិករយច្រើននឹងឡើងតវៈគេហៅថាវៈបន្តប៉ុន្តែបើអេណារតប៉ះវង្វឿនក៏ប្រវាក់អេណារតប៉ះបឺតសង្ឃឹមក៏ប្រវាក់ដែរនិយាយទៅ3អ្នកហ្នឹងបើណាប៉ះគ្នាគឺប្រវាក់ដូចគ្នាព្រោះជាប្រភេទកលាកោបងប្អូនស្គាល់ច្បាស់ហើយអន្តរជាតិសោះហើយបាទ3អ្នកនេះតែសេចក្ដីកំសាន្តទេគាត់រៀង បាទដោយសារគាត់ជាគេហៅថាសិស្សប្អូនដែរហើយជាគុណគាត់គាត់មិនស្ើជាល្អប្រហែលនេះបាទអញ្ចឹងបងប្អូនកុំភ្លេចចាំមើលតើ4អ្នកនេះអ្នកណានឹងខ្លាយជាម្ចាស់ខ្សែក្បាត់ការប្រកួតរបស់ពួកគាត់ចាប់ផ្ដើមនៅអាទិត្យក្រោយអាទិត្យក្រោយមិនមែនថ្ងៃអាទិត្យទេបងប្អូនសូមអភ័យទោសប្រកួតសប្ដាហ៍ក្រោយចំថ្ងៃសៅរ៍ទី23ម៉ោង6ល្ងាចនៅ CBS ការប្រកួតរបស់អ្នកទាំង4ប្រកួតនៅអាទិត្យក្រោយថ្ងៃទី23បាទចំថ្ងៃសៅរ៍ម៉ោង6ល្ងាចនៅ CBS អូខេ អញ្ចឹងបងប្អូនបានជ្រាបជាដំណឹងហើយបាទបានជ្រាបជាដំណឹងហើយអ្វីដែលបងប្អូនចង់ដឹងខ្ញុំគិតថាប្រហែលជាព័ត៌មានរបស់សានរ៉ាដេតសានរ៉ាដេតខ្ញុំសូមបញ្ជាក់បងប្អូនម្សារទៀតដោយសារខ្ញុំឃើញឈ្មោះសានរ៉ាដេតនឹងគេដាក់តម្លែមកហើយបាទថ្ងៃខែមានអស់ហើយអញ្ចឹងខ្ញុំប្រកាសតាមនឹងបើមិនជាសានរ៉ាដេតអវត្តមានវិញក៏សូមខន្តីអភ័យទោសប៉ុន្តែដូចខ្ញុំបានជំរាបបងប្អូនអញ្ចឹងហើយបងប្អូនដែលធ្លាប់មើលនៅឆាណែលរបស់ខ្ញុំព័ត៌មានឲ្យខ្ញុំចាញ់ភាគច្រើនគឺ99% គឺជាការពិតបាទដនសាខ្ញុំ follow តាមតារាងបើតារាងមិនឲ្យខុសគឺខ្ញុំអត់ដឹងធ្វើមិនដែរហើយមួយទៀតខ្ញុំឃើញបងប្អូនចង់ដឹងណាស់សែនដេតប្រគួតថ្ងៃណាប្រគួតជាមួយអ្នកណាបាទឥឡូវនេះខ្ញុំសូមគេហៅថាអត់ប្រាកដថាគាត់ប្រគួតប៉ុស្ណាទេប៉ុន្តែសែនដេតគាត់នឹងមានវត្តមានបាទបន្ទាប់ពី COVID ហើយគាត់គេហៅថាប្រគួតមិនទាន់ចាញ់ទេបាទមួយរយៈចូលមកវិញនេះគាត់ថាស៊ូគាត់មិនទាន់ល្អហាត់បានពីរបីប្រគួតស្រាប់តែ COVID មកបាត់សែនដេតបាទឥឡូវគាត់ចូលហាត់ Sanradate ត្រៀមប្រកួតសប្តាហ៍ក្រោយថ្ងៃទី23ខែ6ល្ងាចបាទអញ្ចឹង Sanradate ប្រកួតថ្ងៃ23សប្តាហ៍ក្រោយម៉ោង6ល្ងាចអញ្ចឹងដូចបងប្អូនបានដឹងហើយគុំផ្លិចបាទតាមដានទស្សនានៅការប្រកួតរបស់ Sanradate នៅសប្តាហ៍ក្រោយហើយគូរបស់គាត់ដោយសារតែគេមិនទាន់អនុញ្ញាតឲ្យខ្ញុំបាទបង្ហើបបាទអញ្ចឹងសំខាន់តែអភ័យទោសផងបើសិនជាដឹងច្បាស់100%ឲ្យគេអនុញ្ញាតឲ្យខ្ញុំប្រាប់ ខ្ញុំនឹងជម្រាបបាទជូនបងប្អូនប៉ុន្តែខ្ញុំគ្រាន់តែបង្ហើបប្រាប់បងប្អូនថាដៃគូសែនដេតដែលគេប្រុងដាក់ឲ្យជួបនេះគឺជាម្ចាស់មេដៃបាទម្ចាស់មេដៃសម្ដិទ្ធស៊ីហ្គេមអញ្ចឹងបងប្អូនអាចទីមើលម្ចាស់មេដៃសម្ដិទ្ធស៊ីហ្គេមបាទគីឡូ54បាទមានមាណអ្នកសុកផ្នែកយើងគឺមានតែម្នាក់ពីរទេអញ្ចឹងបងប្អូនអាចទីសាកមើលតើគាត់ជួបជាមួយបណាបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនអាចរងចាំមើលមួយថ្ងៃពីរទៀតបើមិនជិះគេអនុញ្ញាតឲ្យខ្ញុំថុស ខ្ញុំពោលចែកជូនបងប្អូនប៉ុន្តែដោយបានជម្រាបចឹងដៃគូសានាដេតគឺជាម្ចាស់មេដៃមេដៃសម្រឹតស៊ីហ្គេមបាទអញ្ចឹងមានតែ2នាក់ទេមេដៃសម្រឹតស៊ីហ្គេម54យើងបងប្អូនអាចទស្សនាបានហើយសូមអរគុណបងប្អូនដែលបានទស្សនានៅឃ្លីបវីដេអូមួយនេះបាទ